Không, mình học hết. Tại Việt Nam nói như thế. Cái trong ba mình còn một cái là mình cái chừng trăm tạo mình má ở luôn nơi cho mình press. Ta nam lưu luôn nơi cho mình press tiêu men thực hiện còn. Bên tay thực hiện con được bằng nấu mình vô còn má con này là đấy. Cho màu buông mình nấu em luôn để cho một nồi bờ mát thôi các bạn để trên được kẹp mình nấu đại ban để trên được kẹp trên cát nhà tặng nhãn thì có và đi con bò rẽ luôn nói nên chụp hình cùng Kalau pada selatan kita akan beruk. Tanpa press lain nolak dom lah, cuma berarti press songkru aja mau. Dan yang berniam hak ke Yesus. Yesus yang mau menyentuh hati siapa kiri? Kiri yang mau menyentuh hati baik, dimulai terus naik dapat. Tại trong yang mau dapat baik, cần làm bạch mà bỏ rẽ sẽ thành. Thì phải trong yang mau chỉ ô chỉ trả dapat. Dapat baik nang luôn học bơ bạn bao giờ hay thì bay trong riêng mà chuyện hào là độc bất chụp flow ở dân chụp cho mình impression cho mình tăng dạng thì sự kết trong sự quân là lời chơi fan con thì giờ từ côi dọc trống phải bằng phải lên chất nó ra nâng lót phải cho con tộc đi thằng này bằng phải cho con bọc rét cứ dân luôn nói nhau được thằng cô thôi nó phải để dân sắp tới cứ tao mà cô hàng xùa còn dân ba thuê lông cho tôi dọc đi xuống đấy dân nông lọc thì con phải là lớn nhất mình chặt xong tôi chưa mà ngọt hết ra này sẽ trở lắng không chìm nông miền bát nhưng mà đã chìm được rét hãy ban thay cho con qua đi con tay bên ní cho bạn đang 3 tháng cho bạn đang 3 tháng rê số cứ chia bạc kri không xong bạc thuyết đúng chất cho tôi vô Presukri đặt nong đúng chất chắp bị bên ní hốt ọc còn xung thoái rút ca từng óc lúc nông bề niếm để ông chắc về Giêsu Christ Amen. 잘 지냈습니까? 자, 우리 킨스와이 반갑습니다. 네, 박수. 썸남 장모님. 반갑습니다, 썸남 장모님. 잘 안 들리나? 자, 그리고 우리 여기 자 반갑습니다. 짠니, 너 지난주에 뭐 했대? Chân đi tapi sa pedamon ban provide ban after mayo.
그리고 쓰라이네 다네. 그리고 다음 주에 안 오면 목사님 쫓아간다 그래라. ចាំប្រាប់ឲ្យសេនីផងសប្តាហ៍ក្រោយបើអត់មកគ្រូទៅរួយ 그리고 저기 누구야 저마몸 쓰라이 몸. 잘 오라 그래. ចាំប្រាប់ឲ្យអ៊ីម៉ុំកាត់មកផង 자, 성경은 하나님의 말씀은 영의 세계를 중심으로 기록되어 있습니다. ចឹងព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រូវបានកត់ត្រាដោយផ្ដោតលើពិភពខាងឯព្រលឹងវិញ្ញាណ 이 세상에 하나님의 말씀인 성경을 아니고서는 그 어떤 것도 영적 사실을 알 수가 없습니다. អញ្ចឹងមិនថាចំពោះគេថាលោកីមួយនេះបើសិនជាមិនមែនតាមរយៈព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេនោះយើងពុំអាចយល់អំពីការពិតខាងឯព្រលឹងវិញ្ញាណបានឡើយ 눈에 보이지 않지만 존재하는 영적인 존재가 있습니다. អញ្ចឹងទោះបីយើងមិនអាចមើលឃើញនឹងភ្នែកក៏ដោយក៏ប៉ុន្តែគឺពិតជាមានវត្តមាននៅនៃពិភពខាងឯព្រលឹងវិញ្ញាណមែន 사람들은 이 영적 존재를 모릅니다. ហើយមនុស្សម្នាក់គឺមិនបានស្គាល់អំពីសេចក្តីពិតខាងឯព្រលឹងវិញ្ញាណនឹងទេ 그 영적 존재가 첫 번째가 하나님이에요. អញ្ចឹងមិនថាការដែលមានវត្តមាននៅនៃខាងឯវិញ្ញាណនោះទី1 하나님이 천지를 창조하신 거예요. ព្រះជាម្ចាស់ជាអ្នកដែលបង្កើតផ្ទៃមេឃផែនដីឲ្យកើតឡើង 근데 하나님은 존재하는데 성부, 성자, 성령 하나님으로 존재합니다. ព្រះជាម្ចាស់ព្រះអង្គមានវត្តមានគង់នៅហើយទ្រង់គង់នៅជាព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធ 이게 성경을 통해서 하나님이 우리에게 알려주신 사실입니다. នេះគឺជាការពិតមួយដែលព្រះជាម្ចាស់ប្រាប់ឲ្យយើងបានដឹងតាមរយៈព្រះគម្ពីរ 두 번째, 눈에 보이지 않는 영적 존재가 있는데 천사가 눈에 보이지 않습니다. ហើយទី2គឺមានវត្តមាននៅនៃខាងឯព្រលឹងវិញ្ញាណគឺជាពួកទេវតាដែលយើងមិនអាចមើលឃើញនឹងភ្នែកឡើយ 천사는 수많은 사람들보다 더 엄청난 많은 수로 존재합니다. អញ្ចឹងគឺមានពួកទេវតាដែលកំពុងតែមានវត្តមានគង់នៅគឺមានចំនួនច្រើនជាជាងចំនួនមនុស្សទៀតដែលយើងមិនអាចដឹងមើលឃើញឡើយ 성경에서 천사 이름이 기록되어 있는데 하나님의 군대로 일하는 미가엘, អញ្ចឹងគឺមានកត់ត្រាឈ្មោះទេវតានៅក្នុងព្រះគម្ពីរទេវតាគេហៅថាខាងនៃកងទ័ពរបស់ព្រះជាម្ចាស់គឺមីកែល 하나님의 말씀을 이루는 또 가브리엘, ហើយក៏មានទេវតាដែលសម្រាប់ជាថានៅព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺកាព្រីយ៉ែល 이 천사가 영적 존재예요. អញ្ចឹងគឺទេវតាទាំងនោះជាខាងឯព្រលឹងវិញ្ញាណ 세 번째 영적 존재가 있습니다. ហើយក៏មានគេហៅថាខាងឯព្រលឹងវិញ្ញាណមួយទៀតដែរនៅចំណុចទី3នេះ 사탄이 영적 존재입니다. គឺសត្វឋានវេគឺជាវិញ្ញាណគេថាខាងឯវេមានវត្តមាននៅខាងឯព្រលឹងវិញ្ញាណ 사탄은 원래 천사장으로 만들어졌습니다. អញ្ចឹងដើមឡើយសត្វឋានវេត្រូវបានបង្កើតឡើងមកជាមហាទេវតា 그 이름을 성경은 루시엘 이렇게 얘기합니다. នៅក្នុងព្រះគម្ពីរដែលបានកត់ត្រាពីឈ្មោះវេថាឈ្មោះលូស៊ីអែល 이 루시엘을 따라서 천사가 타락을 했습니다. ហើយក៏មានពួកទេវតាទាំងឡាយដែលតាមមានថាលូស៊ីអែលហ្នឹងក៏បានប្រព្រឹត្តរំលងធ្លាក់ចុះមកដែរ 이 천사가 하나님처럼 되려고 했습니다. ទេវតាមួយនេះគឺមានបំណងចង់ធ្វើខ្លួនដូចជាព្រះដែរ 그러면서 이 최초 인간 아담 하와를 타락시킨 겁니다. ដូច្នេះហើយបានជាទេវតាមួយនោះគឺបានទៅនាំឲ្យអាដាមនិងអេវ៉ាដែលជាមនុស្សដើមដំបូងគេបង្អស់បានធ្លាក់ចុះទៅក្នុងអំពើបាប 이 천사가 타락을 했는데 공중으로 내어 쫓김을 당했습니다. អញ្ចឹងនៅពេលដែលទេវតាមួយនេះបានប្រព្រឹត្តដោយគេថាបះបោរខុសអញ្ចឹងហើយអង្គក៏ត្រូវបានបោះទម្លាក់មកនៅនៃអាកាស 이 자기를 따르는 무리들이 있었습니다. ហើយក៏មានពួកវងគេថាទេវតាដែលមកតាមទេវតាមួយនេះមកដែរ 그 무리들을 데리고 같이 공중으로 내어 쫓겼습니다. អញ្ចឹងរួមជាមួយនឹងគេថាពួកទេវតាផ្សេងទៀតដែលមកតាមជាមួយគ្នាត្រូវបាន 그 존재가 눈에 보이지 않는 귀신 악한 បាន 영입니다. បណ្ដេញមកកាន់គេហៅឱកាសនឹងដូចគ្នាដែរហើយពួកទាំងអស់នោះគឺហៅថាជាពួកវិញ្ញាណខ្មោចអារក្ស 성경에서는 이 사실을
알려주고 있습니다. តែយើងមិនអាចមើលឃើញវានឹងផ្នែកបានឡើយហើយនៅក្នុងព្រះគម្ពីរកំពុងតែប្រាប់យើងឲ្យបានដឹងអំពីការពិតទាំងអស់នោះ 그리고 영적 존재가 있는데 사람이 영적 존재입니다. ហើយក៏មានអ្នកដែលមានវត្តមាននៅខាងឯវិញ្ញាណទៀតដែរនោះគឺជាមនុស្សមានខាងឯវិញ្ញាណ 사람은 영적인 존재로 영이 존재합니다. អញ្ចឹងមនុស្សគឺយើងមានខាងឯវិញ្ញាណតែមានវិញ្ញាណរបស់យើងវាក៏មានវ 마음과 ត្តមាននៅ 생과 혼이 존재합니다. ហើយក៏មានចិត្តនិងគំនិតប្រលឹងមានវត្តមាននៅដែរ 그리고 육신을 가지고 ហើយ 있습니다. ក៏មាននៅខាងរូបសាច់ឈាមដែរ 영과 혼과 육이 사람을 구성하고 있는 거예요. អញ្ចឹងមិនថាមនុស្សត្រូវបានបែងចែកទៅជាវិញ្ញាណមានទាំងចិត្តគំនិតប្រលឹងមានទាំងរូបកាយខាងសាច់ឈាម 그 이외에 동물이나 식물은 영적 존재가 아닙니다. ក្រៅពីទាំងអស់នេះសត្វឬក៏រុក្ខជាតិមិនមែនជាពួកដែលមានខាងឯវិញ្ញាណនោះឡើយ 자, 이렇게 네 종류의 영적인 존재가 있다는 사실을 성경은 알려주고 있습니다. ព្រះគម្ពីរកំពុងតែប្រាប់យើងឲ្យបានដឹងថាគឺមានគេហៅថា4យ៉ាងនេះដែលជាអ្នកដែលមានខាងឯប្រលឹងវិញ្ញាណ 자, 그리고 영적 존재가 있다면 성경에서 말하고 있는 영적인 세계가 있습니다. អញ្ចឹងបើសិនជាមានខាងឯប្រលឹងវិញ្ញាណទាំងអស់នេះគឺនៅក្នុងព្រះគម្ពីរក៏បាននិយាយប្រាប់អំពីមានពិភពខាងឯវិញ្ញាណដែរ 영적 세계는 첫 번째 하나님의 나라입니다. អញ្ចឹងពិភពខាងឯវិញ្ញាណនោះទី1គឺមាននៅព្រះរាជមហានគររបស់ព្រះជាម្ចាស់ 두 번째가 사탄의 나라입니다. ទី2គឺមាននគររបស់សាតាន 세 번째가 세상 나라입니다. ទី3គឺមាននគររបស់លោកី 그런데 사람들은 세상 속에만 있지 이 하나님의 나라, 사단의 나라를 알지를 못해요. ហើយមនុស្សនៅក្នុងគេថានគរនៃលោកីនេះក៏ប៉ុន្តែគឺមិនបានស្គាល់អំពីនគររបស់ព្រះនិងនគររបស់អរិយសាតាននោះឡើយ 성경은 이 사실을 알려주고 있습니다. ហើយនៅក្នុងព្រះគម្ពីរកំពុងតែប្រាប់យើងឲ្យដឹងអំពីការពិតទាំងអស់នេះ 자, 우리가 알아야 될 거예요. គឺមានអ្វីដែលយើងត្រូវដឹង 영적 존재에 대해서 알아야 됩니다. យើងត្រូវការដឹងអំពីការថាវត្តមាននៅខាងឯវិញ្ញាណ 영적 세계에 대해서 ហើ 아셔야 យក៏យើង 됩니다. ត្រូវការដឹងអំពីការពិភពខាងឯវិញ្ញាណ 자, 근데 성경을 통해서 알려주고 하나님이 알려주고자 하는 내용이 있습니다. ហើយក៏មានអ្វីដែលជាខ្លឹមសារព្រះជាម្ចាស់ចង់ឲ្យយើងបានដឹងតាមរយៈព្រះគម្ពីរ 그게 영적 사실입니다. នោះគឺជាសេចក្តីពិតខាងឯវិញ្ញាណ 영적 사실은 지금 이 영적 존재인 사람에게 알려주고 있는 거예요. អញ្ចឹងមានថាការពិតខាងសេចក្តីពិតខាងឯព្រលឹងវិញ្ញាណនេះគឺតាមរយៈព្រះគម្ពីរដែលព្រះជាម្ចាស់បានកំពុងតែនិយាយប្រាប់ឲ្យមនុស្សនោះបានដឹង 이 세상 속에 알려주고 있는 겁니다. ហើយក៏កំពុងតែបានប្រាប់ឲ្យបានដឹងនៅក្នុងលោកីនេះនគរលោកីនេះ 이 영적 사실은 이 천사들에게 알려주는 게 아니에요. អញ្ចឹងអំពីសេចក្តីពិតខាងឯព្រលឹងវិញ្ញាណមិនមែនប្រាប់មកតាមរយៈពួកទេវតា 우리 사람에게 알려주고 있습니다. មិនមែនប្រាប់មកកាន់ពួកទេវតាបានដឹងគឺប្រាប់មកកាន់មនុស្សឲ្យ 세상을 향해서 알려주고 ហើយក៏ 있습니다. កំពុងតែប្រាប់មកកាន់លោកីឲ្យបានដឹង 이게 지금 영적 사실 이거예요. នេះហើយគឺជាគេហៅថាសេចក្តីពិតខាងឯព្រលឹងវិញ្ញាណនេះ 영적 사실은 구원의 길을 말해주고 있는 거예요. អញ្ចឹងមានថាសេចក្តីពិតខាងឯព្រលឹងវិញ្ញាណគឺកំពុងតែប្រាប់អំពីផ្លូវនៃសេចក្តីសង្គ្រោះ 그런데 여기 구원의 길을 바르게 알려면 뭘 알아야 되냐? ដើម្បីឲ្យយើងបានស្គាល់អំពីផ្លូវនៃសេចក្តីសង្គ្រោះតែយើងត្រូវដឹងអំពីអ្វី 지금 사람이 세상 속에 살고 있습니다. ឥឡូវនេះមនុស្សកំពុងតែរស់នៅក្នុងលោកី 그런데 그 사람들이 지금 첫 번째 보면 តែបើសិនជាយើងមើលនៅចំណុចទី1នេះមនុស្សម្នាក់ទាំងឡាយគឺបែប 이 ណា 사단의 권세 아래 묶여 있다는 것을 알려주고 있는 អញ្ចឹង 거예요. គឺកំពុងតែប្រាប់ឲ្យយើងដឹងថាមនុស្សកំពុងតែចងជាប់នៅក្រោមអំណាចរបស់អរិយសាតាន 죄와 사망의 법 아래 묶여 있는 걸 알려주고 ហើយក៏ 있습니다. កំពុងតែប្រាប់ឲ្យយើងបានដឹងថាមនុស្សត្រូវបានចងជាប់នៅក្រោមច្បាប់នៃអំពើបាបនិងសេចក្តីស្លាប់ 그리고 이 땅을 살아가는데 지옥 배경 아래 살고 있다는 걸 알려주고 ហើយ 있습니다. ក៏កំពុងតែប្រាប់យើងឲ្យបានដឹងថាមនុស្សកំពុងរស់នៅលោកីនេះប៉ុន្តែលោកីនេះគឺជាប់នៅក្រោមសព្ទាទៅស្ថាននរក 지금 이 사실을 사람들은 인정을 안 하는 거예요. ប៉ុន្តែការពិតមួយនេះមនុស្សមិនបានទទួលស្គាល់ឡើយ 그러면서 지옥으로 가고 있습니다. ដូច្នេះបានជាពួកគេត្រូវទៅឯស្ថាននរក 죽음이 왔습니다. សេចក្តីស្លាប់បានមកដល់ 이건 죄의 결과예요. វាគឺជាលទ្ធផលនៃបាប 사단의 권세 아래 묶여 있습니다. ហើយក៏បានចងជាប់ក្រោមអំណាចរបស់ 그래서 សាតាន 전부 세상 신을 섬깁니다. ដូច្នេះហើយគ្រប់គ្នាទៅគោរពសំពះព្រះលោកី 전부 귀신 섬기는 일을 합니다. គឺជាការដែលធ្វើនៅអ្វីដែលជាការសំពះទៅកាន់ពួកវិញ្ញាណខ្មោច 영적으로 죽은 상태예요. ខាងព្រលឹងវិញ្ញាណនៅក្នុងស្ថានភាពមួយដែលស្លាប់
그래서 이 세상 속에서 고통 중에 살다가 결국은 지옥으로 가게 된단 말이에요. ដូច្នេះរស់នៅលើផែនដីនេះដែលមានការរងទុក្ខលំបាកហើយបន្ទាប់ពីស្លាប់គឺត្រូវទៅឯស្ថាននរក 이 영적 사실을 알려주고 있는데 이 문제를 해결하신 분이 그리스도다. 이걸 알려주고 있는 ព្រោះ 거예요. បានប្រាប់ឲ្យយើងដឹងអំពីសេចក្តីពិតខាងឯកព្រលឹងវិញ្ញាណនេះហើយអ្នកដែលអាចដោះស្រាយនៅបញ្ហាទាំងនោះបានគឺ 하나님이 그리스도를 통해서 이 문제를 해결하셨다. 이걸 알려주고 있습니다. គឺជាព្រះគ្រីស្ទដែលព្រះជាម្ចាស់ព្រះអង្គបានយាងមកដើម្បីនឹងដោះស្រាយនៅបញ្ហាទាំងអស់នោះ 그래서 그리스도가 왕으로 오셨다. ដូច្នេះហើយព្រះគ្រីស្ទទ្រង់យាងមកជាស្ដេច 우리가 왕의 권세를 이제 갖게 ដូ 됐다. ច្នេះពួកយើងរាល់គ្នាមានអំណាចរបស់ស្ដេច 그리스도가 은혜의 법으로 우리를 살리셨다. ហើយព្រះគ្រីស្ទទ្រង់សង្គ្រោះយើងមកតាមរយៈច្បាប់នៃព្រះគុណ 그리스도가 지옥 배경이 아니라 이제는 천국 배경 아래 살 수 있도록 십자가로 길을 여셨다. ព្រះគ្រីស្ទទ្រង់បានបើកផ្លូវតាមរយៈឈើឆ្កាងដែលឲ្យពួកយើងរាល់គ្នាបានរស់នៅមិនមែនជាសាវតានៃស្ថាននរកទេគឺជាសាវតានៃស្ថានសួគ៌ 성경은 이 사실을 계속 우리에게 말하고 있는 겁니다. ជានៅក្នុងព្រះគម្ពីរតែងតែបានកំពុងនិយាយអំពីការពិតទាំងអស់នេះមកកាន់យើង 그래서 하나님이 이 영적 사실 알려주고 그리스도를 우리에게 보내시기 위해서 이스라엘이라고 하는 나라를 택한 겁니다. ដូច្នេះហើយព្រះជាម្ចាស់ព្រះអង្គក៏បានប្រាប់យើងឲ្យស្គាល់អំពីសេចក្តីពិតខាងឯកព្រលឹងវិញ្ញាណហើយដើម្បីសង្គ្រោះយើងព្រះអង្គបានមានបន្ទូលពីការដែលចាត់ព្រះគ្រីស្ទនឹងមកហើយទ្រង់ក៏បានជ្រើសរើសនៅសាសពួកសាសអ៊ីស្រាអែលឯងក្នុងការដែលបញ្ជូនព្រះគ្រីស្ទឲ្យមក 그리고 하나님께서 이스라엘에게 하나님을 나타내신 ព្រះ 거예요. ជាម្ចាស់បានសម្ដែងពីទ្រង់មកកាន់ពួកអ៊ីស្រាអែល 그런데 이 영적 존재에 대해서 영적 세계에 대해서 바르게 알지 못하는 유대인들은 하나님을 전해야 되는데 하나님이라고 하는 존재를 믿는 종교로 바뀌어버린 거예요. 이게 유대 អ 종교예요. ញ្ចឹងមានថាពួកយូដាពួកគេរាល់គ្នាត្រូវស្គាល់អំពីខាងឯកព្រលឹងវិញ្ញាណនិងពិភពខាងឯកព្រលឹងវិញ្ញាណប៉ុន្តែពួកគេបានមិនស្គាល់ទាំងអស់នោះហើយពួកគេរាល់គ្នាមិនបានផ្សាយអំពីព្រះជាម្ចាស់ទៅឡើយបែរជាខ្លាយទៅជាការដែលកាន់សាសនាទៅវិញ 그래서 사람들은 근본적으로 인간을 타락시킨 이 사탄의 존재를 바르게 알지 못해요. ដូច្នេះនាំឲ្យមនុស្សម្នាក់ទាំងឡាយមិនបានស្គាល់អំពីអរិយសត្វឋានវាគឺជាគេថាប្រភពដែលនាំឲ្យមនុស្សបានប្រព្រឹត្តរំលងធ្លាក់ក្នុងអំពើបាបឡើយ 하늘에 천군 천사의 존재도 잘 알지 못해요. ហើយក៏មិនបានស្គាល់ឲ្យបានច្បាស់លាស់អំពីមានពួកទេវតានិងពួកទ័ពរបស់ព្រះ 하나님도 알지 못해요. ហើយក៏មិនអាចស្គាល់ដល់ព្រះបាន 그런데 사람을 타락시켰던 사탄의 존재는 알지 못하지만 그것을 따라서 섬기고 있습니다. ទោះបីជាពួកគេរាល់គ្នាមិនបានស្គាល់អំពីវត្តមាននៅរបស់អរិយសាសឋានក្តីក៏ប៉ុន្តែពួកគេកំពុងតែរស់នៅដោយមានការគោរពសំពះទៅកាន់ពួកវិញ្ញាណអរិយទាំងអស់នោះ 그래서 전부 사단의 권세 아래 놓여 있는 거예요. គឺគ្រប់គ្នាទាំងអស់ជាប់នៅក្រោមអំណាចរបស់អរិយសាសឋាន 이것은 왜 그러냐면 이 하나님 떠난 사람들의 아버지의 위치에 있기 때문에 그래요. ហើយអ្វីបានជាអញ្ចឹងដោយសារតែអរិយវាបានคล้ายទៅជាថាឪពុកនៃអ្នកដែលដាក់ចេញពីព្រះជាម្ចាស់ 요한복음 8장 44절 예수님이 가르쳐 줬어요. ព្រះយេស៊ូវបានប្រាប់យើងដល់នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក8ខ44 요한복음 16장 11절에 이 존재가 세상 임금의 자리에 있습니다. ហើយនៅក្នុងព្រះគម្ពីរយ៉ូហានចំពុក16ខ11អរិយស្ថានវាបាននៅក្នុងឋានៈមួយដែលคล้ายទៅជាចវាយនៅលើលោកកល 그래서 전부 따라서 살고 있습니다. នាំឲ្យគ្រប់គ្នាកំពុងតែរស់នៅធ្វើតាមវាទាំងអស់ 고린도 후서 4장 4절에서는 이 존재가 세상 신의 위치에 있습니다. ពេលយើងមកនៅក្នុងកូរិនថូសខ្សែទី2ចំពុក4ខ4វាកំពុងតែស្ថិតនៅក្នុងឋានៈមួយដែលคล้ายជាព្រះនៃលោកី 그래서 전부 섬기면서 삽니다. គ្រប់គ្នាក៏រស់នៅដោយមានការគោរពសំពះទៅកាន់ពួកវិញ្ញាណនោះ 여기에 머리 숙여서 복 달라고 합니다. កំពុងតែអង្គក្បាលសំពះហើយសូមពរជ័យពី 우리 가정을 지켜달라고 합니다. ហើយក៏មានការដែលបួងសួងសុំពីវិញ្ញាណទាំងនោះឲ្យថែរក្សាក្រុមគ្រួ 우리 សារ 아기가 새로 태어났으니까 건강하게 해달라고 빕니다. ហើយក៏មានការបួងសួងសុំនៅពេលដែលកូនបានទៅតែកើតមកអញ្ចឹងហើយគឺសុំឲ្យវាថាមានសុខភាពល្អអញ្ចឹងទៅ 우리 아버지가 아프니까 빨리 낫게 해달라고 빕니다. ហើយនៅពេលដែលឪពុកមានជំងឺឈឺក៏ទៅបន់ស្រន់
ទៅកាន់ពួកវិញ្ញាណទាំងអស់នោះឲ្យសូមឲ្យបានជា 우리가 사업을 새로 시작했으니까 사업 잘 되게 해달라고 빕니다. ហើយនៅពេលដែលចាប់ផ្ដើមរស់ស៊ីគឺមានការបួងសួងសំពះសូមឲ្យអាជីវកម្មឬក៏ការរស់ស៊ីហ្នឹងវាដំណើរការ 그게 전 세계에 사는 사람들이 여기에 잡혀 있다 이거예요. ទាំងអស់នោះហើយមនុស្សទាំងអស់នៅលើសកលលោកនេះកំពុងតែត្រូវបានចាប់ជាប់នៅចំណុចទាំងនោះ 그래서 성경은 이 영적 존재에 대해서 바르게 알려주고 នៅ 있습니다. ក្នុងព្រះអំពីកំពុងតែប្រាប់យើងឲ្យបានដឹងអំពីអ្វីដែលជាគេហៅថាខាងឯព្រលឹងវិញ្ញាណហ្នឹងឲ្យបានត្រឹមត្រូវ 그래서 영적 세계가 있는 거예요. អញ្ចឹងហើយបានជាមានពិភពខាងឯវិញ្ញាណ 자, 영적 세계를 표현하면 이럴 수 있습니다. ជាបើសិនជាយើងពណ៌នាអំពីពិភពខាងឯព្រលឹងវិញ្ញាណគឺអាចជាពណ៌នាបែបនេះបាន 이게 하나님 나라예요. នេះគឺនគររបស់ព្រះ 근데 눈에 안 보여요, តែមិនអាច 사람. មកឃើញនឹងភ្នែកមនុស្សបានឡើយ 자, 그런데 그 속에 공중 권세를 잡고 있는 이 사단의 나라가 있단 ប៉ុន្ 말이에요. តែនៅក្នុងនោះគឺមាននគររបស់សាថានដែលវាកំពុងតែចាប់អំណាចនៃអាកាសហើយ 그 속에 눈에 보이는 세상 나라가 있어요. ហើយនៅក្នុងនោះក៏មាននគរលោកីដែលមើលឃើញនឹងភ្នែក 여기에 내가 살고 있단 말이에요. ហើយខ្ញុំកំពុងតែរស់នៅក្នុងនេះ 그런데 여기에 살고 있는 내가 바로 이 영적 사실, 사단의 권세 아래 놓여 있다 이 말이죠. អញ្ចឹងខ្ញុំដែលកំពុងរស់នៅក្នុងនេះបើយកស្គាល់ពីការពិតខាងឯព្រលឹងវិញ្ញាណហ្នឹងទេគឺការពិតមួយដែលរស់ដែលអ្នកដែលរស់នៅនគរលោកីកំពុងតែនៅក្រោម 죄와 사망의 법 아래 놓여 있습니다. អញ្ចឹងគឺជាប់ក្រោមច្បាប់នៃអំពើបាបនិងសេចក្តីស្លាប់ហើយ 지옥 배경 아래 놓여 ហើយក៏ 있습니다. ជាប់នៅក្រោមសពដាស្ថាននរក 이 땅에서 열심히 살아도 안 돼요. អញ្ចឹងហើយការរស់នៅលើផែនដីនេះទោះបីជាខិតខំប្រឹងប្រែងយ៉ាងណា 착하게 살아도 안 ទោះ 돼요. បីជាមានចិត្តល្អយ៉ាងណាក៏ដោយវាអាចទៅរួចទេ 바르게 살아도 전쟁이 계속됩니다. ទោះបីជារស់នៅត្រឹមត្រូវក៏ដោយតែសង្គ្រាមវាកើតឡើងរហូត 아무리 열심히 해도 기근이나 이런 걸 막을 수가 없어요. ហើយទោះបីជាខិតខំប្រឹងប្រែងក្នុងជីវិតរស់នៅប៉ុណ្ណាក៏មិនអាចរារាំងចំពោះដែលថាដូចគ្រោះនឹងជួយដីអី 지진이 막 일어나요. វាថាភាពដែលគ្រោះទុរភិក្សនួយរំជួយដីវាចេះតែកើតឡើង 그런데 사람들은 이 사단의 나라에 속해 있기 때문에 이 문제를 스스로 해결할 수가 없단 말이에요. ដោយសារតែមនុស្សកំពុងតែរស់នៅក្នុងនគរនៃលោកីដូច្នេះហើយគឺពុំអាចនឹងដោះស្រាយបញ្ហាដោយខ្លួនឯងបាននោះឡើយ 그래서 이 땅에 그리스도가 오셨다는 거예요. ដូច្នេះបានជាព្រះគ្រីស្ទទ្រង់យាងមកផែនដីនេះ 그리스도가 내게 오신 នោះ 거예요. ព្រះគ្រីស្ទយាងមកឲ្យខ្ញុំ 왕의 권세를 가지고 오신 ព្រះ 겁니다. អង្គបានយាងមកដោយមានអំណាចនៃស្ដេច 은혜의 법으로 이제 죄와 사망의 법을 이길 수 있도록 오신 겁니다. ព្រះអង្គបានយាងមកដោយមានច្បាប់នៃព្រះគុណដែលយកឈ្នះនៅច្បាប់នៃ 그 길이 십자가의 길이요. ហើយផ្លូវមួយនោះគឺជាផ្លូវនៃជ្រៅឆ្កាង 그래서 지금 끊임없이 우리가 이걸 그려주는 ដូ 거예요. ច្នេះហើយបានជាពួកយើងតែងតែគូសនៅគេថាផ្លូវនៃជ្រៅឆ្កាងផ្លូវសង្គ្រោះនេះអត់ឈប់ឈរ 그리스도가 사단의 권세를 꺾어버렸다. ព្រះគ្រីស្ទបានបំផ្លាញអំណាចរបស់សាតាន 그리스도가 죄와 사망의 법에서 너희를 해방했다. ព្រះគ្រីស្ទបានរំដោះអ្នកឲ្យរួចចេញអំពីច្បាប់នៃអំពើបាបនិង 그리스도가 하나님 만나는 길이 ព្រះ 되셨다. គ្រីស្ទខ្លាចជាផ្លូវទៅជួបព្រះ 이걸 알려주는 គឺ 거예요. កំពុងប្រាប់ឲ្យបានដឹង 그런데 우리는 어떻게 생각하는 줄 តែ 아세요? ពួកយើងរកគ្នាកំពុងតែគិតយ៉ាងម៉េច 집에 가가지고 아이 나는 조상 섬기는 អ 거야. ញ្ចឹងគ្រាន់តែទៅផ្ទះហើយខ្ញុំនឹងគោរពព្រលឹងវិញ្ញាណជាដើម 돌아가신 할아버지 섬기는 거야. គោរពព្រលឹងវិញ្ញាណតាដែលបានស្លាប់ទៅហើយ 원래 우리 캄보디아는 절에 가가지고 빌었어. ដោយសារតាំងពីដើមមកប្រជាជនកម្ពុជាយើងគឺទៅវត្តទៅបួងសួងហើយ 그런데 다 하나님이 캄보디아 복 줬어. 근데 이 사람 이 여기 신이 ដែលព្រះនៅក្នុងប្រទេសកម្ពុជាហ្នឹងបានប្រទានពរមកកាន់មកកាន់ប្រទេសកម្ពុជាហើយ 그렇게 생각한단 គឺ 말이야. គិតបែបហ្នឹង 그러니까 내가 지금 내 인생의 문제가 그리고 내가 가지고 있는 이 어려움이 영적인 거라는 걸 여러분이 모른다는 អ 말이에요. ញ្ចឹងគឺជាពេលដែលមានន័យថាពួកយើងរាល់គ្នាគឺពុំទាន់ដឹងថាអ្វីដែលជាបញ្ហាដែលគេថាយើងមានអ្វីដែលជាការលំបាកដែលយើងជួបប្រទះទាំងអស់ហ្នឹងវាមកពីបញ្ហាខាងឯព្រលឹងវិញ្ញាណ 그러니까 예배 드려가지고 내 인생이 잘 된다는 말을 안 믿어. អញ្ចឹងហើយបានជាមិនមានសេចក្តីជំនឿជឿលើពេលដែលថាកាលណាតែយើងមានការថ្វាយបង្គំទៅត្រង់ទៅកាន់ព្រះជាម្ចាស់ដូចជីវិតរស់នៅរបស់យើងនឹងអាចប្រសើរឡើងបាននោះទេ 내가 하나님 말씀을 듣고 예배를 드릴 때 영적인 세계가 움직이는 거예요. ដល់ពេលដែលយើងស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងថ្វាយបង្គំទៅកាន់ព្រះជាម្ចាស់នោះពិភពខាងវិញ្ញាណមានចលនា 내가 하나님의 말씀을 듣고 예배 드릴 때
성부, 성자, 성령, 성삼위 하나님의 역사가 나의 삶에 나타나는 នៅ 겁니다. ពេលដែលយើងស្ដាប់ព្រះបន្ទូលថ្វាយបង្គំទៅកាន់ព្រះជាម្ចាស់ជាងព្រះជាម្ចាស់ដែលជាព្រះវរបិតាព្រះជាបុត្រាព្រះវិញ្ញាណបរិសុទ្ធកិច្ចការបោះទ្រង់នឹងបើកបង្ហាញតាមរយៈជីវិតរស់នៅរបស់ 내가 예배를 드리고 말씀을 믿는데 하늘에 천군 천사가 나의 삶에 역사를 하는 겁니다. ហើយនៅពេលដែលពួកយើងរកគ្នាថ្វាយបង្គំយើងជឿលើព្រះបន្ទូលរបស់ព្រះនោះពួកទេវតានិងកងទ័ពរបស់ព្រះជាម្ចាស់មានថាធ្វើការដែលធ្វើការមកនៅក្នុងជីវិតរបស់យើង 이때에 사탄 마귀 귀신의 역사가 우리 가정에서 나의 삶에서 끊어지는 거예요. នៅពេលនោះហើយដែលកិច្ចការរបស់សាតាននិងវិញ្ញាណអរិយវាត្រូវបានកាត់ផ្ដាច់ចេញពីពួកយើងរាល់គ្នាពីក្រុមគ្រួសារយើង 그게 그리스도 안에서 우리가 예배의 축복을 누리는 그 시간이에요. នោះហើយគឺជាពេលវេលាដែលយើងរីករាយជាមួយនឹងការថ្វាយបង្គំដែលយើងនៅក្នុងព្រះគ្រីស្ទ 그러면 내가 세상 나라 속에서 사단의 나라를 이기고 하나님 나라를 누리는 겁니다. ដូច្នេះហើយពេលដែលយើងរស់នៅលើផែនដីនេះគឺយើងអាចយកឈ្នះលើនគរសាតាននិងអាចរីករាយជាមួយនឹងនគររបស់ព្រះ 내가 이 사실을 안 믿으면 나는 계속해서 사단의 권세의 속임수에 빠져 살아요. បើសិនជាយើងមិនមានសេចក្តីជំនឿជឿចំពោះការនោះយើងនឹងបន្តរស់នៅក្នុងជីវិតមួយដែលធ្លាក់ក្នុងការលំពងបញ្ឆោតរបស់អរិយសាតានជាបន្តទៀត 영적인 죄와 사망의 법에 이 문제를 못 이긴단 말이에요. ហើយពួកយើងរាល់គ្នាក៏មិនអាចយកឈ្នះលើគេថាច្បាប់នៃអំពើបាបនឹងបានឡើយ 지옥 배경 아래서 어려움 당하다가 결국은 죽는 거예요. ហើយយើងនឹងរងទុក្ខលំបាកនៅក្រោមសោកដាននៃស្ថាននរកហើយនៅទីបំផុតគឺជួបប្រទះនឹងសេចក្តីស្លាប់ 그래서 성경은 이 사실을 말해주고 있습니다. តែព្រះគម្ពីរកំពុងតែប្រាប់យើងពីការពិតនេះ 사단의 나라, 세상 나라는 하나님 나라에 속해 있는 거예요. អញ្ចឹងទាំងនគរសាតាននិងនគរលោកីកំពុងតែស្ថិតបើថានៅក្នុងនៅក្រោមនៃនគររបស់ព្រះ 그래서 모든 것은 하나님의 손에 있습니다. ដូច្នេះគ្រប់អ្វីៗទាំងអស់គឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ព្រះជាម្ចាស់ 내가 그런데 그 하나님과 통하게 된 거예요. ក៏តែខ្ញុំគឺមានការប្រស្រ័យទាក់ទងជាមួយព្រះជាម្ចាស់ហើយ 내가 이 사실을 믿으면 이 세상 속에서 하나님의 복음을 나타내게 됩니다. អញ្ចឹងកាលណាតែខ្ញុំជឿនៅការពិតមួយហ្នឹងមិនថាដំណឹងល្អរបស់ផងព្រះអង្គនឹងបានសម្ដែងឡើងនៅក្នុងការសាននគរលោកីដែលខ្ញុំកំពុងតែនៅ 그래서 이스라엘이 영적 세계를 이해하지 못한 결과로 종교 생활하고 우상 숭배하고 그리고 율법을 찾아서 살다가 결국은 하나님이 이스라엘 부르신 그 사명을 감당하지 못했다 이걸 얘기하는 អញ្ 거죠. ចឹងហើយបានជាកំពុងតែនិយាយអំពីព្រះបន្ទូលដែលមានថានៅពេលដែលពួកអ៊ីស្រាអែលហ្នឹងមិនបានយល់អំពីពិភពខាងឯព្រលឹងវិញ្ញាណដែលធ្វើឲ្យពួកគេរស់គ្នាធ្លាក់ចុះទៅក្នុងសាសនាហើយពួកគេរស់ដោយគោរពរូបព្រះខ្លាញ់ខ្លាចពួកគេបែរទៅរកក្រឹតវិន័យហើយក៏បានបាត់បង់នៅបេសកកម្មដែលព្រះជាម្ចាស់បានប្រទានមក 이 사실을 모르잖아요. 그러면 세상에 노예됩니다. អញ្ចឹងកាលណាបានអំពីការពិតមួយហ្នឹងគឺនឹងខ្លាចទៅជាបើបំរើនៅលោកីនេះហើយ 여러분들 세상 속에 딱 잡혀 살게 ហើយ 돼요. អ្នករាល់គ្នានឹងរស់នៅដោយចាប់ជាប់ជាមួយនឹងលោកីមួយនេះ 세상에 포로 됩니다. ហើយយើងនឹងខ្លាចទៅជាទេសកលនៃ 돈에 포로 됩니다. ហើយយើងនឹងខ្លាចទេសកលនៃ 건강에 포로 됩니다. ហើយយើងនឹងខ្លាចជាទេសកលនៃសុខភាព 여러 가지 문제에 딱 잡혀 삽니다. ហើយយើងនឹងរស់នៅដោយចាប់ជាប់ជាមួយបញ្ហាជាច្រើន 전쟁이 끝나지 않습니다. ហើយសង្គ្រាមក៏វាមិនចប់ដែរ 여러분들 삶에 전쟁이 안 끝나요. គឺសង្គ្រាមនៅក្នុងជីវិតរស់នៅរបស់អ្នករាល់គ្នាវាមិនចប់ឡើយ 그것이 이스라엘의 모습이요. នេះហើយគឺជារូបភាពរបស់ពួកអ៊ីស្រាអែល 그래서 이스라엘이 계속적으로 전쟁 가운데 살았던 ដូ 겁니다. ច្នេះហើយបានជាពួកអ៊ីស្រាអែលតែងតែរស់នៅក្នុងសង្គ្រាមជានិច្ច 교회는 이 사실을 증거하라고 하나님이 세우신 ចឹង 겁니다. ព្រះជាម្ចាស់ព្រះអង្គបានតាំងឡើងនៅក្រុមជំនុំដើម្បីឲ្យធ្វើបន្ទាល់ពីសេចក្តីព្រះពុទ្ធទាំងអស់ហ្នឹងទៅ 여러분을 부르신 겁니다. ព្រះជាម្ចាស់បានត្រាស់ហៅអ្នករាល់គ្នា 기도하겠습니다. យើងអធិដ្ឋាន 하나님 감사합니다. អរគុណព្រះជាម្ចាស់ 영적인 사실을 알게 하심을 감사합니다. សូមអរគុណដែលឲ្យយើងស្គាល់អំពីសេចក្តីពិតខាងវិញ្ញាណ 이제 그리스도 안에서 왕의 권세를 누리게 하옵소서. ឥឡូវនេះសូមឲ្យយើងរីករាយជាមួយនឹងអំណាចនៃស្ដេចរបស់ព្រះ 은혜의 법을 날마다 누리게 하옵소서. អំណាចនៃស្ដេចនៅក្នុងព្រះគ្រីស្ទហើយសូមឲ្យពួកយើងរាល់គ្នាអាចរីករាយជាមួយនឹងច្បាប់នៃព្រះគុណ 십자가의 도를 누리게 សូម 하옵소서. ឲ្យយើងបានរីករាយជាមួយផ្លូវនៃឆេះឆ្កាង 예수 그리스도 이름으로 기도하옵나이다. អាមែន 아멘.